ឆាសាច់គោក្រសាំងមួយមុខនេះខ្ញុំចាយលុយមិនដល់10000រៀលផងបានមកហូបយ៉ាងឈ្ងុយឆ្ងាញ់មួយចានហើយចំអិនត្រឹមតែរយៈពេល5ទៅ20នាទីឆ្អិនរួចរាល់ដាក់មកហូបញ៉ាំនៅលើតុបានយ៉ាងទំនងតែម្ដងអញ្ចឹងចាំអីទៀតបងប្អូនមកមើលពីដំណើរការនៃការធ្វើរបស់ខ្ញុំសិនខ្ញុំមានជាមួយនឹងក្រសាំងក៏ដូចជាតគួនដាក់វាទុកទៅមួយឡែកមកហើយយើងក៏មិនអាចអត់បានជាមួយនឹងសាច់គោដែរខ្ញុំមានជាមួយនឹងសាច់គោផុយម្ដុំខ្ទឹមម្ដុំម្ទេសវិញខ្ញុំដាក់តាមចំណង់ចំណូលចិត្តខ្ញុំដែរទេ 4-5 គ្រាប់អីនឹងឯងបងប្អូនអញ្ចឹងខ្ញុំចាប់ផ្ដើមហាន់ជាមួយនឹងសាច់គោបន្តិចសិនសាច់គោម្ដុំនេះបងប្អូនខ្ញុំទិញមកចំនួន 5,000 រៀលសាច់នេះរាងផុយល្អគួរសមហើយឥឡូវនេះខ្ញុំចាប់ផ្ដើមហាន់សាច់គោទៅតាមប្រទះស្ដើងស្ដើងតែខ្ញុំចូលចិត្តរាងស្ដើងខ្លាំងណាបងប្អូននេះជាមើលស្ដើងប្រហែលប៉ុណ្នេះគឺខ្ញុំចូលចិត្តនៅពេលខ្ញុំឆាសាច់គោម្ដងតោះកំចាំយូបងប្អូនមកឆាជាមួយខ្ញុំដាក់ខ្លាញ់ឲ្យក្ដៅខ្ញុំដាក់ជាមួយនឹងខ្ទឹមបំពងដែលខ្ញុំបំពងហើយស្រេចនឹងជាញឹកញាប់មុខម្ហូបឆាខ្ញុំតែងតែប្រើជាមួយនឹងស្ករត្នោតឬក៏ហៅថាស្ករក្រហមវាជំនួយទាំងក្លិនវាជំនួយទាំងពណ៌មុខម្ហូបរបស់យើងខ្ទឹមម្ទេសអំបាញ់មិញខ្ញុំយកទៅបុកហើយខ្ញុំដាក់ជាមួយនឹងសបកនឹងបន្តិចៗដែរបុកឲ្យម៉ត់ពេកទេបងប្អូនកោគ្រឿងយើងបន្តិចសិនមកកុំឲ្យខ្លោចបន្ថែមជាមួយនឹងគ្រឿងទេសបន្តទៀតខ្ញុំប្រើជាមួយនឹងទឹកស៊ុបគីស៊ុបកន្លះស្លាបព្រាដាក់ជាមួយនឹងទឹកត្រីម៉ាអីក៏បានប្រហែលជាកន្លះស្លាបព្រាដូចគ្នាកូរវាបន្តិចសិនជាវាងខ្លោចបាតខ្ទះគ្រាន់តែឃើញរូបរាងកោគ្រឿងប៉ុណ្ណឹងក៏ជាក្លិនឆ្ងាញ់ដែរបងប្អូនបន្ទាប់មកនេះខ្ញុំដាក់ជាមួយនឹងក្រសាំងរបស់យើងនឹងមួយចំហៀងទេដាក់ដូចរូបដែលខ្ញុំបង្ហាញ3ចំហៀងពីខាងដើមទៅណាបងប្អូនសូមបញ្ជាក់ហើយចំនួននឹងប៊ីចេងនឹងមិញនឹងគឺដាក់កន្លះស្លាបព្រាកោគ្រឿងទាំងអស់បញ្ចូលគ្នាដាក់ជាមួយនឹងសាច់គោចូលតែម្ដងសាច់គោឆាក្រសាំងរបស់យើងនេះមិនអាចយករសជាតិជូរដូចសម្លម្ជូរអីទេណាបងប្អូនខ្លាចបងប្អូនគិតថាមើលទៅដាក់ក្រសាំងដាក់អីដាក់ឲ្យវាជូរជ្រះជូរអីចឹងអត់ទេសម្រាប់ខ្ញុំដែលខ្ញុំកំពុងតែឆានេះគឺថាអត់ទេណាបងប្អូនរសជាតិនេះគឺថាជូរ10%ទេគឺជូរតិចតួចទេប្រៃផ្អែមនឹងគឺថា80ទៅ 90% មកល្មមបែបឆាអញ្ចឹងសំខាន់បងប្អូនទៅលើការភ្លក់រសជាតិដែលយើងចង់បាននីមួយនីមួយទេអញ្ចឹងរសជាតិរបស់បងប្អូនចូលចិត្តនិងរសជាតិដែលខ្ញុំចូលចិត្តសង្ឃឹមថាវានឹងដូចគ្នាឥឡូវនេះវាស្ទើរខ្ញុំភ្លក់រៀងស្រាលខ្ញុំក៏ថែមទឹកស្អឺបន្តិចជាមួយនឹងទឹកស៊ុបគីស៊ុបនឹងបន្តិចពោះខ្ញុំមកម្ហូបដែលជាសាច់គោខ្ញុំអត់ដែរទុកឲ្យវាឆ្អិនខ្លាំងពេកទេបងប្អូនមកល្មមរៀងនៅឈាមឈាមតិចៗប្រហែលជា 10-20%វ៉ាបងប្អូនសែនទំនងខ្លាំងមែនទែនគាត់តែឃើញក៏ស្រក់ទឹកមាត់តក់តក់ដែរឥឡូវនេះខ្ញុំដាក់ជាមួយនឹងតគួនរបស់ខ្ញុំមកបាច់នឹងចូលតែម្ដង500រៀលកាត់វាជា2កំណាត់ដាក់ចូលទៅតែម្ដងសម្រាប់តគួនវិញក៏ដូចគ្នាដែរបងប្អូនខ្ញុំកោតា2 3ត្រឡប់ហើយគឺខ្ញុំបិទភ្លើងហើយអត់ដាក់ទុកឲ្យយូរឲ្យរលួយឯងនៅជ្រប់ជ្រប់ទើបឆ្ងាញ់មកមុខនេះឆ្ងាញ់មាត់ហើយប្លែកសំខាន់នឹងចាយលុយមិនដល់10000រៀលទេបងប្អូនឥឡូវនេះខ្ញុំសរុបបងប្អូនឡើងវិញសាច់គោនឹង5000តគួននឹង500ជាមួយនឹងកសាំងនឹង500វាអស់6000ទឹកម្ទេសថាអស់1000ទៀតចុះ7000បងប្អូនហើយគ្រឿងទេសយើងមានប្រើនៅផ្ទះស្រាប់តើបងប្អូនងាយងាយធ្វើបានញ៉ាំលឿនលឿនមែនទេមករយៈពេលនៃការធ្វើវិញបងប្អូនខ្ញុំឆាមិញហ្នឹងអត់ដល់5 10នាទីហើយរួចរាល់ហ្មងសំខាន់មួយចាននេះគឺអាចញ៉ាំបានគ្នា2នាក់ប៉ុន្តែចូលដល់3ទៅ4នាក់ញ៉ាំស្ទើរហើយបងប្អូនបើសិនជាចង់ញ៉ាំដែរបងប្អូនគុនគូលៃលោកតាមនឹងទៅប៉ុន្តែសម្រាប់ខ្ញុំរសជាតិថ្ងៃនេះគឺថាឆ្ងាញ់អត់ទោះហើយបងប្អូនអើយនិយាយពីថាញ៉ាំហើយញ៉ាំទៀតញ៉ាំអត់ចេះទ្រលាន់ហ្មងមកមុខនេះបើសិនជាបានជក់ធ្វើហើយដឹងតែ2ថ្ងៃ3ថ្ងៃធ្វើចប់គ្នាញ៉ាំអត់ចេះសាបតែម្ដងអញ្ចឹងបងប្អូនកុំភ្លេចសាកល្បងធ្វើញ៉ាំទាំងអស់គ្នាណាបាយ